ើលុយនឹងរត់តាមអ្នកណាខ្លះលុយនឹងតែងតែរត់តាមបុគ្គលទាំង8រូបនេះតើចង់ដឹងទេថាមានអ្នកណាខ្លះទី1គឺមនុស្សដែលមានខួរក្បាលវៃឆ្លាតទី2គឺបុគ្គលដែលធ្វើការងាររហ័សមិនអូសបន្លាយពីមួយថ្ងៃទៅមួយថ្ងៃទី3គឺមនុស្សដែលខិតខំប្រឹងប្រែងពុះពៀរគ្រប់ឧបសគ្គទី4គឺបុគ្គលដែលធ្លាប់ក្រដឹងពីរសជាតិនៃការលំបាកទី5គឺមនុស្សដែលមានគោលដៅច្បាស់លាស់ទី6គឺបុគ្គលដែលមានគំនិតច្នៃប្រឌិតខ្ពស់ទី7គឺមនុស្សដែលមានជំនឿចិត្តខ្ពស់ចំពោះខ្លួនឯងនិងទី8គឺបុគ្គលដែលហ៊ានពុះពៀរគ្រប់ឧបសគ្គមិនខ្លាចភាពនឿយហត់និងចេះក្តោបក្តាប់ពេលវេលានិងឱកាសបានល្អ